សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះកៀងពនជាមន្ត្រីកសិកម្មឃុំមកខេត្តសៀមរាបឥឡូវនេះដែរខ្ញុំកំពុងតែស្ថិតនៅក្នុងវិទ្យាស្ថានបណ្ឌិតសភា Digital កម្ពុជាហើយនៅក្នុងវិទ្យាស្ថានបណ្ឌិតសភា Digital កម្ពុជាមានបរិវេណស្រស់ស្អាតហើយនឹងមានអគារសិក្សាធំៗដែលបំពាក់ទៅដោយឧបករណ៍សិក្សាទំនើបសម្រាប់សិស្សនិស្សិតធ្វើការសិក្សាស្រាវជ្រាវថ្ងៃនេះដែរខ្ញុំបានសិក្សាទាក់ទងជាមួយនឹងមុខវិជ្ជាអក្សរកម្មព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយចំពោះមុខវិជ្ជាអក្សរកម្មព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយគេមាននិយាយទាក់ទងជាមួយនឹងបច្ចេកទេសនៃការថតរូបហើយនិងថតវីដេអូចំពោះការថតវីដេអូគេមានបែងចែកទាក់ទងជាមួយនឹងការជ្រើសរើសប្លង់ដើម្បីឲ្យបានត្រូវទៅតាមស្ថានភាពជាក់ស្ដែងដែលយើងចង់បានហើយចំពោះការថតវីដេអូក៏ដូចគ្នាដែរគេនិយាយទាក់ទងជាមួយនឹងការចាប់ប្លង់ហើយនឹងគេបែងចែកជាពីរប្រភេទទៀតទាក់ទងជាមួយនឹង A roll ហើយនិង B roll ជាចុងក្រោយខ្ញុំសូមអរគុណដល់ថ្នាក់ដឹកនាំក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងដៃគូពាក់ព័ន្ធដែលបានបើកវគ្គបណ្ដុះបណ្ដាល Digital មកដល់មន្ត្រីកសិកម្មឃុំ